Hallelujah. ថ្ងៃនេះជាថ្ងៃដ៏ល្អ. Amen. សូម High Five អ្នកជិតខាងយើង. បាទ ថ្ងៃនេះជាថ្ងៃដ៏ល្អ. សូមប្រាប់គាត់ ហើយសប្បាយចិត្តដែលបានជួបមុខដែរដែរ បាទ បាទ អស់លោកបងប្អូនមួយចំនួន កៅអីដែលអស់លោកបងប្អូនកំពុងអង្គុយហ្នឹង ចាត់ទុកថាជាអត្តរេសចូលវិហារ បាទយើងមានអត្តរេសមកវិហារមកផ្សារហើយមានអត្តរេសចេញពីផ្សារចូលវិហារហើយមានអត្តរេសនៅកន្លែងអង្គុយបាទនៅក្នុងរដូវកាលនេះខ្ញុំពិតជាសប្បាយចិត្តខ្ញុំពិតជារំភើបដែលយើងឆ្លងកាត់ជាមួយគ្នាធ្វើដំណើរជាមួយគ្នាក្នុងការសិក្សាព្រះបន្ទូលព្រះអង្គដែលពាក់ព័ន្ធជាមួយនឹងក្រឹត្យវិន័យទាំង10ដែលព្រះអង្គបានប្រទានទៅដល់ប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គហើយនៅក្នុងក្រឹត្យវិន័យទាំង10នេះគឺជាគ្រឹះមូលដ្ឋានដែលព្រះអង្គគាត់ប្រហារតីបង្រៀនប្រជារាស្ត្ររបស់ព្រះអង្គអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលជាប្រជារាស្ត្ររបស់ព្រះអង្គអេមែនអេមែនអស់អ្នកដែលជឿរបស់ព្រះអង្គអស់អ្នកដែលជឿដល់ទៅដល់ព្រះអង្គហើយជាប្រជារាស្ត្ររបស់ព្រះអង្គសូមថាហាឡេលូយ៉ាអេមែនអេមែនដូច្នេះក្រឹត្យវិន័យទាំង10របស់ព្រះអង្គឬយើងហៅថាបញ្ញត្តិរបស់ព្រះអង្គឬសេចក្តីបញ្ជារបស់ព្រះអង្គគឺជាគ្រឹះមូលដ្ឋានដែលព្រះអង្គគាត់ប្រហារតីផ្ដល់ដល់ប្រជារាស្ត្ររបស់ព្រះអង្គឲ្យคลายទៅជារបៀបមួយដែលព្រះអង្គអាចមានទំនាក់ទំនងជាមួយប្រជារាស្ត្ររបស់ព្រះអង្គដើម្បីធ្វើការនៅក្នុងដួងចិត្តរបស់ប្រជារាស្ត្ររបស់ព្រះអង្គដើម្បីជួយឲ្យប្រជារាស្ត្ររបស់ព្រះអង្គចេះធ្វើការចេះមានទំនាក់ទំនងល្អជាមួយនឹងប្រជារាស្ត្ររបស់ព្រះអង្គដទៃផ្សេងទៀតដែរអេមែនសូមនិយាយទៅកាន់អ្នកជិតខាងថាខ្ញុំមិនមែនជាប្រជារាស្ត្ររបស់ព្រះអង្គតែម្នាក់ឯងទេសូមរាប់អានខ្ញុំផងបាទបាទក្រឹតវិន័យរបស់ព្រះអង្គនឹងជួយឲ្យលោកបងប្អូនចេះរាប់អានគ្នាបានល្អមិនមែនគ្រាន់តែចេះរាប់អានគ្នានៅក្នុងចំណោមក្រុមគ្រួសារប៉ុន្តែចេះឲ្យយើងមានទំនាក់ទំនងល្អជាមួយដល់អ្នកដទៃដែរឲ្យលោកបងប្អូនប្រមាណអ្នកយល់ស្របជាមួយខ្ញុំថាទោះបីយើងឆ្លាតប៉ុណ្ណាក៏ដោយទោះបីយើងមានព្រះអំណាចទានខ្លាំងប៉ុណ្ណាក៏ដោយទោះបីជាព្រះអង្គធ្វើការអស្ចារ្យពោពេញទៅដោយឫទ្ធានុភាពរបស់ព្រះអង្គដោយរត់បារិហាអស្ចារ្យប៉ុណ្ណាក៏ដោយក្នុងជីវិតរបស់យើងតែបើមានទំនាក់ទំនងអត់អល់មួយអ្នកដទៃស្អីទៅណាក៏ទៅមិនរួចឲ្យលោកបងប្អូនប្រមាណអ្នកយល់ស្របមួយខ្ញុំអេមែនបាទប្រសិនឬយើងនិយាយមកឲ្យខ្លីថាបើចរិតអន់ហើយចប់ហ្មងបាទដូចទៅមុខមិនបានវែងឆ្ងាយទេព្រះអង្គចង់ធ្វើការអស្ចារ្យយ៉ាងណាក្នុងជីវិតរបស់យើងក៏មិនបានវែងឆ្ងាយដែរដូច្នេះព្រះអង្គដាក់ក្រឹតវិន័យទាំងអស់នេះខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាបានមើលក្រឹតវិន័យទាំងអស់នេះនៅក្នុងលក្ខណៈមួយដែលជួយដែលជាគោលការណ៍ដែលជាសេចក្តីបង្រៀនរបស់ព្រះអង្គដើម្បីជួយយើងសម្រេចអ្វីដែលព្រះអង្គក៏ប្រហែលតែត្រាស់ហៅឲ្យយើងធ្វើអីមែនប៉ុន្តែសូមចាំដែរក្រឹតវិន័យទាំង10របស់ព្រះជាម្ចាស់มันជួយយើងទទួលការសង្គ្រោះហេកុំឲ្យយើងយល់ច្រឡំថាប្រសិនបើយើងប្រព្រឹត្តទៅតាមក្រឹតវិន័យរបស់ព្រះអង្គរស់ស្របតាមក្រឹតវិន័យរបស់ព្រះអង្គយើងទទួលការសង្គ្រោះរួចផុតពីអំពើបាបមិនមែនទេក្នុងព្រះគម្ពីរបានចែងថាយើងបានទទួលការសង្គ្រោះដោយសារតែជំនឿរបស់យើងទៅលើព្រះយេស៊ូវគ្រីស្ទដោយយើងជឿថាព្រះអង្គជាព្រះដែលបានសុគតបង់ថ្លៃជួសអំពើបាបរបស់យើងដោយព្រះលោហិតរបស់ព្រះអង្គដោយការសុគតរបស់ព្រះអង្គយើងបានរួចផុតពីអំពើបាបដោយចិត្តយើងជឿហើយមាត់យើងប្រកាសអេមែនព្រះអង្គបានរំដោះជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបមិនមែនដោយសារជនជាតិអ៊ីស្រាអែលគោរពតាមក្រឹត្យវិន័យទាំង10គោរពបានត្រឹមត្រូវហើយបានព្រះអង្គរំដោះគេមែនទេពួកគេជារស់នៅក្នុងជាទេសភាពរស់ក្នុងស្រុកអេស៊ីប430 440ឆ្នាំហើយរស់ក្នុងទេសភាពជាទេសភាពអស់រយៈពេលរាប់រយឆ្នាំវេទនា
ហើយចាប់ផ្ដើមវេទនាខ្លាំងពេកចាប់ដើមនឹកគិតដល់ព្រះបន្ទូលសន្យារបស់ព្រះដែលព្រះបានសន្យាជាមួយដូនតារបស់ពួកគេថាឲ្យពួកគេរស់នៅក្នុងដែនដីដែលសុខសប្បាយរឿងអីហេតុអីបានជាឥឡូវមកវេទនាយ៉ាងដូច្នេះហើយចាប់ផ្ដើមស្រែករកព្រះអង្គព្រះអង្គមានព្រះបន្ទូលថាព្រះអង្គបានឮសម្រែករបស់ពួកគេព្រះអង្គក៏បានប្រើមនុស្សដែលជាអ្នកចំណិតរបស់ព្រះអង្គដើម្បីនាំពួកគេចេញពីស្រុកអេស៊ីបចូលទៅកាន់កន្លែងដែលព្រះអង្គសន្យាដូច្នេះព្រះអង្គបានបង្ហាញព្រះគុណរបស់ព្រះអង្គទៅកាន់ជនជាតិអ៊ីស្រាអែលមុនដូច្នេះការសង្គ្រោះមិនមែនកើតឡើងដោយសារទង្វើរបស់ជនជាតិអ៊ីស្រាអែលរស់នៅប្រណិប័តតាមព្រះបន្ទូលព្រះអង្គឬរៀបរឹកឲ្យល្អបានប៉ុណ្ណានោះទេសេចក្តីសង្គ្រោះដែលជនជាតិអ៊ីស្រាអែលបានទទួលគឺដោយសារព្រះគុណរបស់ព្រះអង្គយើងសពថ្ងៃយើងទទួលការសង្គ្រោះដោយសារព្រះគុណរបស់ព្រះអង្គអេមែនព្រះខ្ញុំសូមបើកវងកញ្ចក់បន្តិចដើម្បីជួយអស់លោកបងប្អូនទាំងអស់គ្នាបានយល់ពីព្រះគុណរបស់ព្រះអង្គព្រះអង្គរំដោះជនជាតិអ៊ីស្រាអែលនៅពេលដែលគេវេទនាហើយគេស្រែករកព្រះអង្គឲ្យព្រះអង្គជួយព្រោះខ្ញុំឆ្ងល់ថាម៉េចបានចាំបាច់វេទនារាប់រយឆ្នាំហើយបានស្រែកឲ្យព្រះអង្គជួយវេទនាមួយឆ្នាំស្រែកឲ្យព្រះអង្គជួយមិនព្រមស្រែកសូមបាយទៅកាន់អ្នកចិត្តខាងយើងប្រាប់ថាអានេះកូនមេរៀនកុំវេទនាច្រើនឆ្នាំពេកបានស្រែកឲ្យព្រះជួយវេទនាល្មមៗស្រែកឲ្យព្រះជួយបានហើយអូខេកុំរងចាំលេងរងចាំរហូតដល់រាប់រយឆ្នាំក្នុងព្រះពីចែងថាគេស្រែករកព្រះអង្គព្រះអង្គឮហើយព្រះអង្គជួយគេអញ្ចឹងបើយើងវេទនាល្មមៗបានហើយស្រែករកព្រះអង្គភ្លាមអូខេកុំរងចាំយូរពេកដូច្នេះព្រះអង្គរំដោះគេដោយសារព្រះគុណរបស់ព្រះអង្គប៉ុន្តែដើម្បីឲ្យគេនាំជោគជ័យចូលក្នុងជីវិតរបស់ពួកគេនៅអ្វីដែលព្រះអង្គចង់សម្រេចតាមរយៈជីវិតរបស់ពួកគេស្របតាមអ្វីដែលព្រះអង្គបានសន្យាជាមួយនឹងមនុស្សលោកនៅលើផែនដីតាមរយៈជនជាតិមួយនេះព្រះអង្គបានប្រទានច្បាប់ទាំង10ទៅដល់ពួកគេដើម្បីឲ្យពួកគេបានអនុវត្តតាមដើម្បីឲ្យគេចេះរស់នៅដើម្បីឲ្យគេចេះមានទំនាក់ទំនងជាមួយនឹងព្រះអង្គផ្ទាល់ដើម្បីឲ្យគេចេះរួមរស់ជាមួយគ្នាដើម្បីឲ្យប្រពោរបស់ព្រះអង្គបានសម្រេចជារូបរាងនៅក្នុងជីវិតរបស់ពួកគេដូចគ្នាដែរជាមួយយើងនៅពេលដែលយើងសិក្សាក្រឹត្យវិន័យទាំង10របស់ព្រះជាម្ចាស់ខ្ញុំសូមអស់លោកបងប្អូនទាំងអស់គ្នាគុំកលេចមើលក្រឹត្យវិន័យទៅជាច្បាប់គ្រាន់តែជាច្បាប់គ្រាន់តែជាអ្វីមួយដែលដូចជារណាំងឬមួយក៏ជាអ្វីមួយដែលខាត់ខាំងយើងមិនឲ្យយើងធ្វើនៅអ្វីដែលយើងចង់ធ្វើឬក៏ខាត់ខាំងសេរីភាពរបស់យើងខ្ញុំចង់ជួយអស់លោកបងប្អូនទាំងអស់គ្នាបានយល់យ៉ាងច្បាស់ថាក្រឹតវិន័យរបស់ព្រះអង្គដើម្បីប្រទានពរដល់ជីវិតរបស់យើងម្នាក់ម្នាក់អេមែនអស់លោកបងប្អូនប្រមាណអ្នកមានកូនតូចតូចនៅនេះអស់លោកបងប្អូនប្រមាណអ្នកដែលមានកូនតូចហើយហាមកូនកុំឲ្យទៅលេងនៅផ្លូវបាទបាទមានកូនមួយចំនួនយើងហាមមិនក៏កូនអត់ចេះស្ដាប់ដែរបើកូននឹងត្រឹមមកខូបឬក៏មកខូបកាឡាឲ្យតែចេះវាគឺទៅហើយមែនទេអស់លោកបងប្អូនម៉ាណែដែរបិទទ្វារផ្ទះពេលយើងកំពុងដាំបាយឬធ្វើម្ហូបឬកំពុងធ្វើអីមួយបិទទ្វារផ្ទះខ្លាចកូនរត់ចេញពីផ្ទះខ្លាចវាទៅផ្លូវមិនបានយើងអត់ចង់ឲ្យកូនយើងសុបាយហេតុអីបានយើងខាត់ខាំងកូនយើងមិនឲ្យទៅលេងនៅផ្លូវពីព្រោះកន្លែងនឹងគ្រោះថ្នាក់យើងជាពុកម្ដាយយើងអាចមើលឃើញអនាគតរបស់កូនរបស់យើងដឹងថាកូនរបស់យើងថ្ងៃណាមួយគេនឹងមានជោគជ័យក្នុងជីវិតរបស់ពួកគេគេធំចម្រើនវ័យឡើងគេក្លាយជាមនុស្សពេញវ័យគេមានក្រុមគ្រួសាររបស់ពួកគេគ្រប់ឪពុកម្ដាយទាំងអស់នៅពេលដែលមានកូនតែងតែមានសេចក្តីស្រមៃមួយនេះចំពោះកូនប៉ុន្តែគ្រប់ឪពុកម្ដាយទាំងអស់ក៏ដឹងដែរថាកន្លែងនឹងជាកន្លែងគ្រោះថ្នាក់គឺផ្លូវកន្លែងគ្រោះថ្នាក់មួយទៀតកន្លែងលេងទឹកកន្លែងគ្រោះថ្នាក់មួយចំនួនទៀតកន្លែងដោតខ្សែភ្លើងគ្រប់ឪពុកម្ដាយទាំងអស់ដឹងរឿងទាំងអស់ហ្នឹងឪពុកម្ដាយរៀបចំច្បាប់រៀបចំក្រឹត្យវិន័យមួយចំនួននៅក្នុងផ្ទះដើម្បីឲ្យកូនបានស្ដាប់តាមដំបូន្មានឪពុកម្ដាយពីព្រោះឪពុកម្ដាយចង់ការពារកូនពីព្រោះឪពុកម្ដាយមើលឃើញអនាគតថាកូនអាចរស់នៅជាមនុស្សពេញវ័យដូចគាត់ដែរ
ព្រះអង្គបានមើលឃើញអនាគតរបស់យើងព្រះអង្គបានរៀបចំគម្រោងផែនការអស្ចារ្យសម្រាប់ជីវិតរបស់យើងហើយព្រះអង្គចង់ឲ្យយើងធ្វើអាកិច្ចការដែលព្រះអង្គគ្រោងទុកនឹងអញ្ចឹងព្រះអង្គរៀបចំច្បាប់មួយចំនួនដើម្បីជួយយើងឲ្យយើងអាចរស់នៅក្នុងជីវិតមួយដែលប្រសើរព្រះអង្គគាត់ប្រហារតីឲ្យប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គរស់ក្នុងជីវិតដែលបរិសុទ្ធជីវិតដែលគ្រប់លក្ខណៈអេមែនព្រះអង្គគាត់ប្រហារតីឲ្យកូនរបស់ព្រះអង្គរស់នៅជាមនុស្សដែលមានឥទ្ធិពលព្រះអង្គគាត់ប្រហារតីឲ្យកូនរបស់ព្រះអង្គរស់នៅជាមនុស្សដែលពោពេញទៅដោយជាពន្លឺនិងជាមនុស្សដែលមានភាពប្រៃជាមនុស្សមិនមែនប្រៃខេះមិនមែនទៅដល់កន្លែងណាគេច្រានចោលកន្លែងហ្នឹងមែនទេណាមែនទេនៅពេលខ្ញុំនិយាយថាចិត្តប្រៃនេះគឺសំដៅទៅលើការដែលយើងរស់នៅកន្លែងណាយើងអាចធ្វើជាមនុស្សដែលមានឥទ្ធិពលជាមនុស្សដែលនិយាយទៅគឺគេស្ដាប់ជាមនុស្សដែលអ្នកដទៃផ្សេងទៀតគេឃើញគំរូជីវិតរបស់យើងគេចង់រស់រៀនតាមបែបគំរូជីវិតរបស់យើងព្រះអង្គក៏ប្រហារតីញែកប្រជារាស្ត្ររបស់ព្រះអង្គប្រជាជនដ៏វិសុទ្ធរបស់ព្រះអង្គដើម្បីឲ្យគេរស់នៅពោពេញទៅដោយរាធានុភាពរបស់ព្រះអង្គដូច្នេះហើយបានជាព្រះអង្គដាក់ច្បាប់ដាក់ក្រឹត្យវិន័យទាំងអស់នេះទៅដល់ប្រជារាស្ត្ររបស់ព្រះអង្គនៅក្នុងសភៅម៉ាកុសជំពូកទី12ខទី28ដល់ខទី31ព្រះយេស៊ូវគ្រីស្ទព្រះអង្គសង្ខេបក្រឹត្យវិន័យទាំង10ដើម្បីឲ្យមនុស្សបានយល់មានអាចារ្យម្នាក់បានឮពួកគេជជែកគ្នាជាមួយព្រះយេស៊ូវហើយឃើញថាព្រះអង្គមានព្រះបន្ទូលឆ្លើយត្រឹមត្រូវគាត់ក៏ចូលទៅជិតព្រះអង្គក្នុងបទបញ្ជាទាំងអស់តើបទបញ្ជាណាសំខាន់ជាងគេគាត់សួរទៅកាន់ព្រះអង្គតាមពិតអាចារ្យម្នាក់នេះសួរដើម្បីដេញជើងព្រះអង្គដើម្បីជន់កែងដើម្បីអាចចាប់ព្រះអង្គដាក់គុកបានព្រះយេស៊ូវឆ្លើយតបទៅគាត់វិញថានេះជាបទបញ្ជាទី1អ៊ីស្រាអែលអើយចូលស្ដាប់មានតែព្រះអម្ចាស់ជាព្រះរបស់យើងតែមួយអង្គគត់ដែលពិតជាព្រះអម្ចាស់ត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីគំនិតអស់ពីស្មារតីអស់ពីប្រាជ្ញានិងអស់ពីកម្លាំងកាយព្រះអង្គឆ្លើយតបទៅកាន់គាត់វិញថាក្រឹតវិន័យទាំងអស់គាត់សួរមួយណាសំខាន់ជាងគេព្រះអង្គថាស្រឡាញ់ព្រះជាម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីកម្លាំងកាយចិត្តរីឯបទបញ្ជាទី2ក៏បានចែងថាត្រូវស្រឡាញ់បងប្អូនឯទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងគ្មានបទបញ្ជាណាសំខាន់ជាងបទបញ្ជាទាំងពីរនេះទេព្រះអង្គបានដាក់សេចក្តីស្រឡាញ់ខ្លាយទៅជាគោលនៃបទបញ្ញត្តិរបស់ព្រះអង្គទាំងអស់ដូច្នេះនៅពេលដែលយើងមើលទៅដល់បញ្ញត្តិរបស់ព្រះអង្គហើយយើងមើលឃើញសេចក្តីស្រឡាញ់របស់ព្រះអង្គនៅក្នុងនោះនឹងធ្វើឲ្យយើងចង់ប្រណិប័តតាមព្រះបញ្ញត្តិរបស់ព្រះអង្គឬបទបញ្ជារបស់ព្រះអង្គដោយយើងប្រណិប័តតាមបទបញ្ជារបស់ព្រះអង្គដោយអត់មានភ័យខ្លាចនៅពេលដែលកូនបានយល់ថាឪពុកម្ដាយដាក់ច្បាប់ទាំងប៉ុន្មាននៅក្នុងក្រមគ្រួសារដើម្បីការពារកូនកូននឹងពេញចិត្តគោរពតាមច្បាប់ទាំងអស់នោះប៉ុន្តែបើកូនអត់យល់កូននឹងព្យាយាមរសាររបៀបដោះសារផ្សេងៗដើម្បីធ្វើអីដែលគាត់ចង់ក្នុងព្រះគម្ពីរព្រះអង្គបានប្រាប់យើងថាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ព្រះអង្គស្រឡាញ់ប្រជាជនរបស់ព្រះអង្គខ្លាំងណាស់ព្រះអង្គគាត់ប្រហែលទៅឲ្យមនុស្សដឹងយ៉ាងច្បាស់ដោយសេចក្តីស្រឡាញ់របស់ព្រះអង្គព្រះអង្គចង់ជួយមនុស្សលោកដែលជាកូនរបស់ព្រះអង្គដោយសេចក្តីស្រឡាញ់របស់ព្រះអង្គព្រះអង្គចង់ជួយអស់លោកបងប្អូនទាំងអស់គ្នាអេមែនដូច្នេះយើងចង់មើលទៅក្រឹត្យវិន័យរបស់ព្រះអង្គប៉ុន្តែយើងមើលក្រឹត្យវិន័យរបស់ព្រះអង្គដោយសេចក្តីស្រឡាញ់អេមែននៅក្នុងសភៅទំនុកដំកើងចំពុកទី103ខទី7បានចែងថាព្រះអង្គបង្ហាញឲ្យលោកម៉ូសេស្គាល់គម្រោងការរបស់ព្រះអង្គព្រះអង្គបង្ហាញឲ្យជនជាតិអ៊ីស្រាអែលស្គាល់ពីស្នាមព្រះហស្តដ៏អស្ចារ្យរបស់ព្រះអង្គលោកម៉ូសេជាមនុស្សម្នាក់ដែលព្រះប្រើប្រាស់ដើម្បីដឹកនាំជនជាតិអ៊ីស្រាអែល
ឲ្យនាំចេញពីទេសភាពក្នុងស្រុកអេស៊ីបទៅកាន់ដែនដីដែលសម្បូរសុបាយប៉ុន្តែព្រះអង្គក៏ប្រទេសឲ្យគេស្គាល់ព្រះអង្គមុនពេលគេធ្វើដំណើរទៅដល់អនាគតកាលរបស់ជីវិតរបស់ពួកគេលោកម៉ូសេយល់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជួយគាត់ឲ្យយល់ពីមូលហេតុអីបានព្រះអង្គនាំគេចេញមកប៉ុន្តែជនជាតិអ៊ីសរ៉ាអែលវិញគេបានធ្វើមកឃើញគ្រោះកាចទាំង10គេឃើញការអស្ចារ្យគេឃើញរិទ្ធបារិហាប៉ុន្តែអត់យល់អត់យល់ពេលគេអត់យល់គេពិបាកដើម្បីនឹងធ្វើតាមអ្វីដែលព្រះអង្គគាត់ប្រទានឲ្យគេធ្វើខ្ញុំសូមឲ្យលោកបងប្អូនបានអោនមុខចុះឲ្យបិទភ្នែកខ្ញុំចង់អធិដ្ឋាននៅព្រឹកនេះដែលទៅពេលយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គយើងនឹងសិក្សាច្បាប់ទី1ខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាបានយល់ចេញពីជំរៅដួងចិត្តជាជាងគ្រាន់តែឮខ្ញុំបង្រៀនអេមែនបិតានៃទូបង្គំព្រះម្ចាស់គុណអរព្រគុណទ្រង់ព្រះម្ចាស់ហើយព្រះអង្គឲ្យសូមជួយឲ្យយើងបានយល់ពីគម្រោងផែនការដ៏អស្ចារ្យដែលព្រះអង្គបានមានសម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់ព្រះម្ចាស់ហើយជួយយើងឲ្យយើងបានយល់ថាហេតុអីបានជាព្រះអង្គគាត់ប្រហារតីឲ្យយើងបានសិក្សាឲ្យយើងបានមាននៅក្រឹត្យវិន័យរបស់ព្រះអង្គដើម្បីឲ្យយើងអាចរស់នៅស្របតាមបំណងប្រហារតីព្រះអង្គជួយយើងព្រះម្ចាស់ឲ្យយើងបានយល់ហេតុផលព្រះម្ចាស់ហើយការនេះឲ្យបានច្បាស់លាស់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាបាទបើយើងជ្រុលតែះឲ្យសុំតែះឲ្យអស់ពីកម្លាំងកាយហើយនឹងកម្លាំងចិត្តអេមែនខ្ញុំសូមអរគុណយ៉ាងហោចណាស់មានអ្នកលប៉ិលប៉ក់ក្បាលដំបងនៅក្នុងសភុនិខមណងជំពូកទី20ខទី3ប៉ះខ្ញុំសូមអានពីខទី1សិនព្រះម្ចាស់មានព្រះបន្ទូលទៅកាន់កូនចៅអ៊ីស្រាអែលដូចតទៅយើងជាព្រះអម្ចាស់ជាព្រះរបស់អ្នកយើងបាននាំអ្នកចេញពីស្រុកអេស៊ីបជាស្រុកដែលអ្នកធ្វើជាទាសករខទី3មិនត្រូវថ្វាយបង្គំព្រះណាផ្សេងក្រៅពីយើងឡើយនេះគឺជាក្រឹតវិន័យទី1ក្រឹតវិន័យទី1គឺមិនត្រូវថ្វាយបង្គំព្រះណាក្រៅពីយើងសោះឡើយព្រះអង្គក៏ប្រហារតែឲ្យយើងយល់យ៉ាងច្បាស់លាស់ថាព្រះអង្គគឺជាព្រះដ៏ពិតតែមួយអង្គច្បាប់មាន10ប៉ុន្តែច្បាប់ដំបូង1ដំបូងគេនៅក្នុង10នោះគឺអត់ត្រូវមានព្រះណាផ្សេងទៀតក្រៅពីយើងសោះឡើយព្រះអង្គនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបពីព្រោះជនជាតិអេស៊ីបមានព្រះជាច្រើនដែលគេគោរពថ្វាយបង្គំព្រះអង្គចង់ណែនាំគេថាព្រះអង្គគឺជាព្រះដ៏ពិតតែមួយអង្គអត់មានព្រះណាផ្សេងជនជាតិអេស៊ីបគេមានព្រះគេមានទេវៈច្រើនទេវៈលោកគ្រូពិសិដ្ឋបានចែកចាយថាទេវៈដែលចម្បងរបស់ពួកគេនៅក្នុងរចនាសម្ព័ន្ធនៃការគ្រប់គ្រងរបស់ព្រះអេស៊ីបគេមានរចនាសម្ព័ន្ធគ្រប់គ្រងរបស់ព្រះគេទៀតមានដល់29ព្រះព្រះចម្បងធំធំមាន40ព្រះប៉ុន្តែចម្បងជាងគេមាននៅក្នុងហ្នឹងមានដល់29បន្ទាប់មកទៀតមានទេវៈផ្សេងផ្សេងទៀតដែលគេគោរពថ្វាយបង្គំដូច្នេះគេមានព្រះដែលមានកម្រិតមធ្យមព្រះដែលមានកម្រិតគេថា top 40ធំជាងគេ40ក្នុងចំណោម40ហ្នឹងគេមានព្រះ top 29ព្រះដែលខ្ពស់ជាងគេលំដាប់ទី29ខ្ញុំមិនដឹងថាសាក់គេមានសាក់ប្រមាណខ្លះទេប៉ុន្តែដឹងយ៉ាងហោចណាស់មាន29ក្នុងចំណោម29ព្រះអង្គថាទុកឲ្យព្រះអង្គលាង10ដបងមើល top 10របស់អ្នកឯងខ្លាំងជាមួយព្រះអង្គបានប៉ុណ្ណាព្រះអង្គជា the top អេមែនព្រះអង្គខ្ពស់ដាច់គេបង្អស់ហើយព្រះអង្គផ្ញើសារទៅកាន់ជនជាតិអ៊ីស្រាអែលថាគុំរាប់ព្រះអង្គមួយនៅក្នុងចំណោម10នោះឲ្យសោះ
គុំរាប់ព្រះអង្គថាមួយនៅក្នុងចំណោមព្រះដែលអ្នកកំពុងតែថ្វាយបង្គំឲ្យសោះមានមនុស្សមួយចំនួនយល់ច្រឡំថាខ្ញុំជឿព្រះអង្គជួយឲ្យខ្ញុំល្អហើយនឹងល្អជីវិតខ្ញុំល្អព្រះអង្គអប់រំខ្ញុំព្រះអង្គទូន្មានខ្ញុំឲ្យប្រព្រឹត្តអំពើល្អព្រះណាក៏ប្រាប់ខ្ញុំឲ្យប្រព្រឹត្តអំពើល្អចឹងកាលនេះខ្ញុំគោរពថ្វាយបង្គំព្រះយេស៊ូវគ្រីស្ទបើកាលនេះខ្ញុំថ្វាយបង្គំព្រះផ្សេងក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជាព្រះដ៏ពិតតែមួយអង្គគត់នៅក្នុងអេសាយជំពូកទី45ខទី5បានចែងថាយើងនេះហើយជាព្រះអម្ចាស់គ្មានព្រះអម្ចាស់ណាផ្សេងទៀតក្រៅពីយើងឡើយគ្មានព្រះណាទេព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគឺជាព្រះដ៏ពិតតែមួយអង្គគត់ច្បាប់ដំបូងនៅក្នុងចំណោមច្បាប់10ព្រះអង្គប្រាប់ថាមានតែព្រះអង្គមួយអង្គគត់អស់លោកបងប្អូនអស់គ្នាខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាឃើញថានេះគឺជាតេសនេះជាសេចក្តីសាក់លបងពេលដែលព្រះអង្គនាំជនជាតិអេស៊ីបអសំទោសនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបព្រះអង្គធ្វើព្រះអង្គដាក់គ្រោះកាច់10ជាសេចក្តីសាក់លបងព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គថាព្រះអង្គគឺជាអ្នកដែលចម្បងព្រះជាម្ចាស់ព្រះអង្គបានបង្រៀនទៅដល់ប្រជាជនរបស់ព្រះអង្គថាព្រះអង្គជាចម្បងហើយតែមួយគត់អត់មានព្រះណាផ្សេងទៀតប្រសិនបើមាននរណាម្នាក់មកប្រាប់ថាអត់អីទេយើងថ្វាយបង្គំព្រះច្រើនពហុព្រះក៏បានដែរខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាថានេះមិនមែនជាសេចក្តីបង្រៀនដែលចេញពីព្រះគម្ពីរព្រះបន្ទូលព្រះអង្គគឺជាសេចក្តីពិតព្រះបន្ទូលព្រះអង្គគឺជាការពិតហើយការពិតប្រាប់ថាព្រះអង្គជាព្រះដ៏ពិតតែមួយអង្គគត់មិនមែនព្រះអង្គជាព្រះពិតនៅក្នុងចំណោមព្រះពិត5ឬក៏10ផ្សេងទៀតអត់មានព្រះអង្គជាព្រះដ៏ពិតតែមួយអង្គគត់អេស៊ីបថ្វាយបង្គំព្រះច្រើនក្រិចក៏ថ្វាយបង្គំព្រះច្រើនក្រិចមានព្រះច្រើនមែនទែនរហូតដល់ព្រះមួយតំណាងឲ្យកិច្ចការមួយគេហៅព្រះទាំងអស់នោះគេហៅថា icon អស់លោកបងប្អូនប្រមាណអ្នកប្រើទូរស័ព្ទ smartphone android ក៏ដោយ iphone ក៏ដោយ iphone ខ្ញុំអត់ប្រកាសថាគេចាត់ទុកថាជា smartphone អត់ដល់ថ្នាក់នឹងអត់ទេដល់សប្តាហ៍នេះខ្ញុំមិនប្រកាសទេបើ android ដឹងថាជា smartphone iphone ខ្ញុំអត់ទាន់ប្រកាសខ្ញុំអត់ទាន់ឃើញស្ថិតិចេញមកថា iphone ជាSmartphone ដែលអត់ខ្ញុំអត់តន់ប្រកាសខ្ញុំអត់តន់ប្រកាសអស់លោកបងប្អូនប្រកាសអានឹងរឿងអស់លោកបងប្អូនខ្ញុំអត់តន់ប្រកាសអូខេតា Android Samsung 100% ជា smartphone ពីព្រោះវា smart អូខេនៅក្នុងចំណោម smartphone ទាំងអស់នោះមានកម្មវិធីមែនទេកម្មវិធីនីមួយនីមួយមាន icon មាន icon នៅពេលយើងคลิกចូលក្នុង icon ហ្នឹង icon ហ្នឹងបើសិនជា icon ហ្នឹងទូរស័ព្ទយើងคลิกវាទៅយើងបើកវាទៅយើងអាចប្រើទូរស័ព្ទបើ icon នោះជាកម្មវិធីការយ៉ាឡៃយើងចុចវាទៅយើងឃើញកម្មវិធីការយ៉ាឡៃចេញមកបើ icon នោះជា game យើងចុចទៅវាចេញ game មក icon Greg មានព្រះជាច្រើនដែលជា icon របស់គេចង់បានសេចក្តីសុខសានរត់ទៅរកព្រះនេះคลิกលើព្រះមួយនេះចង់បានជ័យជំនះរត់ទៅคลิกមួយនេះចង់បានការប្រោះឲ្យជាពីជំងឺសុខសบายចុចមួយនេះចង់បានភាពមានបានចង់ចម្រុងចម្រើនត្រូវទៅคลิกព្រះមួយនេះមានព្រះជាច្រើនព្រះអង្គបានបរិញ្ញពួកសិស្សព្រះអង្គថាព្រះអង្គជាព្រះតែមួយគត់មិនមែនត្រឹមតែមួយគត់ព្រះអង្គគឺជាព្រះដំបូងបង្អស់ព្រះអង្គគាត់ប្រហារតីបង្រៀនយើងនៅក្នុងច្បាប់ទាំង10របស់ព្រះអង្គមុនពេលចូលច្បាប់ណាណាទាំងអស់ព្រះអង្គថាយើងជាព្រះអម្ចាស់ហើយគ្មានព្រះណាក្រៅពីយើងទៀតឡើយស្អីគេជាគោលការណ៍ដែលយើងអាចរៀនពីក្រឹត្យវិន័យដំបូងនេះទី1នេះគោលការណ៍ដែលយើងអាចរៀនពីក្រឹត្យវិន័យឬក៏បទបញ្ជាទី1របស់ព្រះអង្គគឺព្រះអង្គជាលេខ1សូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គជាលេខ1ព្រះអង្គដំបូងព្រះអង្គឲ្យ10ព្រះអង្គសម្បាច់ថាតាមឯងព្រះអង្គឲ្យក្រឹតវិន័យ10
ប៉ុន្តែកាត់វិន័យដំបងគេក្នុងចំណោម10ព្រះអង្គគឺជាដំបងព្រះអង្គឲ្យកាត់វិន័យ10ដើម្បីឲ្យអ្នកអាចរស់នៅមានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គផ្ទាល់ជាមួយនឹងអ្នកដទៃទៀតប៉ុន្តែដំបងគេបំផុតត្រូវទទួលស្គាល់ថាព្រះអង្គគឺជាដំបងមុនគេបំផុតត្រូវទទួលស្គាល់ថាមានតែព្រះអង្គគត់ហើយគ្មានអ្នកណាម្នាក់ផ្សេងទៀតជាព្រះនៅលើជីវិតរបស់អ្នកព្រះអង្គគាត់ប្រហារតីជាអ្នកដំបូងក្នុងជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីឲ្យយើងធ្វើកិច្ចការអីក៏ដោយសម្រេចចិត្តអីក៏ដោយព្រះអង្គគឺជាដំបូងគេបំផុតដែលយើងនឹកគិតដល់ព្រះអង្គជាដំបូងគេបំផុតនៅក្នុងការយើងចូលទៅអធិដ្ឋានទៅរកព្រះអង្គចង់ធ្វើអីក៏ដោយក្នុងជីវិតរបស់យើងដំបូងគេបំផុតកុំតាន់អាលរត់ទៅរកអ្នកសុំយោបល់ដំបូងគេបំផុតរត់ទៅរកព្រះអង្គព្រះអង្គចង់ជាដំបងគេពីព្រះអង្គចង់ជួយជនជាតិអ៊ីស្រាអែលកុំឲ្យមានព្រះណាផ្សេងទៀតកុំឲ្យមានអ្នកណាផ្សេងទៀតដែលអ្នកគិតថាត្រូវការជំនួយពីព្រះអង្គបាននាំជនជាតិអ៊ីស្រាអែលដោយធ្វើការអស្ចារ្យទៅលើគ្រោះកាចទាំង10បង្ក្រាបព្រះទាំង10ដែលជនជាតិអេស៊ីបគោរពថ្វាយបង្គំថានឹងផ្ដល់សេចក្តីសុខសាន្តឲ្យគេថានឹងគត់គង់គេជួយគេឲ្យគ្រប់ពីជាគ្រប់ពីទាំងជំងឺគ្រប់ទាំងមេរោគស្អីស្អីទាំងអស់ព្រះអង្គបញ្ជាក់ថាព្រះអង្គគឺជាព្រះដែលអាចបំពេញគ្រប់កិច្ចការទាំងអស់ហ្នឹងហើយមានតែព្រះអង្គមួយអង្គគត់ដែលជាព្រះដ៏ពិតដូច្នេះច្បាប់ទី1យកព្រះអង្គជាដំបងគោលការណ៍នៃកិច្ចការដំបងក្នុងជីវិតរបស់យើងព្រះអង្គក៏ប្រទានឲ្យយើងចោះចូលជាមួយព្រះអង្គក្នុងគ្រប់កិច្ចការទាំងឡាយក្នុងជីវិតរបស់យើងព្រះអង្គប្រកបផ្សារនេះនៅក្នុងព្រះគម្ពីរច្រើនលើកច្រើនសារពេលដែលព្រះអង្គនាំជនជាតិអ៊ីស្រាអែលចេញពីវាលហោថានឆ្លងកាត់ទន្លេយូដានចូលទៅកាន់ដែនដីកណាន់ទីក្រុងដំបងគេបំផុតព្រះមានព្រះបន្ទូលថាជ័យភ័ណ្ឌទាំងប្រមាណគឺជាកម្មសិទ្ធិរបស់ព្រះអង្គនៅក្នុងទីក្រុងជេរីកូពីព្រោះទីក្រុងជេរីកូជាទីក្រុងដំបងព្រះមានព្រះបន្ទូលថាជ័យភ័ណ្ឌទាំងប្រមាណគឺជាកម្មសិទ្ធិរបស់ព្រះអង្គបន្ទាប់ពីនឹងរបស់អ្នកប៉ុន្តែទីក្រុងដំបងផលដំបងគឺជារបស់ព្រះអង្គនៅក្នុងគ្រោះកាចទាំង10គ្រោះកាចទី10ព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់ថាគ្រប់ទាំងកូនច្បងគ្រប់ទាំងកូនសត្វទាំងឡាយដែលកើតមុនគេបំផុតដំបងគេបំផុតជាកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គបានប្រាប់ទៅដល់ជនជាតិអ៊ីស្រាអែលថានាំផលដំបងថ្វាយដល់ព្រះអង្គដើម្បីឲ្យដំណាក់របស់ព្រះអង្គបានមានស្បៀងដង្វាយមួយភាគ10ដែលជាផលដំបងរាល់គ្រប់ទាំងភោគផលដែលអ្នករកបានដំបងគេបំផុតគឺជារបស់ព្រះអង្គនៅពេលយើងនិយាយពាក្យថាថ្វាយដង្វាយថ្វាយដង្វាយមានន័យថាយើងជ្រើសរើសឲ្យព្រះអង្គក៏បានមិនជ្រើសរើសឲ្យព្រះអង្គក៏បានខ្ញុំសូមប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថានេះមិនមែនជាសេចក្តីបង្រៀនក្នុងព្រះគម្ពីរសេចក្តីបង្រៀនក្នុងព្រះគម្ពីរគឺជារបស់ព្រះអង្គយើងមិនមែនមកថ្វាយធម្មតាទេតាមពិតបើយើងនិយាយស្មោះត្រង់ទៅយើងមកបង់ដង្វាយអស់លោកបងប្អូនម្នាក់គិតថាយើងឲ្យពុនឬក៏យើងបង់ពុនប្រាក់ខែយើងរងថ្ងៃយើងឲ្យពុនឬក៏យើងបង់ពុនយើងធ្វើទៀនពុនជូនរដ្ឋឬក៏យើងបង់ពុនជូនរដ្ឋបាទបង់ពុនជូនរដ្ឋហើយបើយើងបង់ពុនជូនរដ្ឋសូមជួយខ្ញុំឆ្លើយឲ្យត្រឹមត្រូវពីព្រោះខ្ញុំកំពុងតឡាយតែខ្ញុំឆ្លើយខុសរឿងហ្មងមួយយុឋានពុនដាពីព្រោះច្បាប់រដ្ឋហើយនេះគឺជាកាតព្វកិច្ចរបស់យើងនិងគឺជាកម្មសិទ្ធិរបស់រដ្ឋពីព្រោះយើងរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋយើងជិះម៉ូតូយើងជិះឡាននៅលើផ្លូវរបស់រដ្ឋយើងរស់នៅក្នុងផ្ទះរបស់យើងប៉ុន្តែយើងប្រើប្រព័ន្ធលូរបស់រដ្ឋអូខេយើងធ្វើកិច្ចការផ្សេងផ្សេងយើងក្នុងនាមយើងជាប្រជាជនដែលរស់ក្នុងតំបន់មួយយើងរស់នៅក្រោមការគ្រប់គ្រងក្នុងការផ្ដល់អត្ថប្រយោជន៍មកដល់យើងវិញដូច្នេះមានកាតព្វកិច្ចមួយចំនួនដែលជារបស់យើងដែលត្រូវបង់ជូនទៅកាន់រដ្ឋយើងអត់ដែលធ្វើទៀន
បង់ពុនឲ្យរត់ទេមិនមែនធ្វើទៀនពុនឲ្យរត់ទេយើងបង់ពុនជូនរត់ព្រះអង្គគាត់ប្រហារតីបង្រៀនប្រជាជនដល់ផ្សិតរបស់ព្រះអង្គដោយតាមរយៈដាក់កិច្ចការទាំងអស់នេះដើម្បីឲ្យយើងយល់យ៉ាងច្បាស់ថាព្រះអង្គជាដំបូងគេក្នុងជីវិតរបស់យើងអេមែននៅក្នុងកិច្ចការមួយទៀតដែលព្រះអង្គបានបង្រៀននៅក្នុងសភៅលោកកបាត់ជំពូកទី4ខទី3ដល់ខទី5លួដល់ពេលប្រមូលផលហើយកាអ៊ីនយកភោគផលពីស្រែចម្ការរបស់គាត់មកថ្វាយព្រះអម្ចាស់ខ្ញុំសូមឲ្យលោកបងប្អូនអរគុណស្ដាប់ឲ្យតន់លួដល់ពេលប្រមូលផលហើយកាអ៊ីនយកភោគផលគាត់យកភោគផលពីចម្ការរបស់គាត់មកថ្វាយព្រះអម្ចាស់បន្ទាប់មកប្អូនរបស់គាត់ឈ្មោះអេបែលក៏នាំយកកូនសត្វដែលកើតមុនគេបងអស់អស់លោកបងប្អូនអរគុណឃើញពីរនឹងខុសគ្នាកន្លែងណាអត់ឃើញខុសគ្នាមួយគាត់យកភោគផលរបស់គាត់អាទីប្រមាណដឹងទេប៉ុណ្ណឹងយកភោគផលរបស់គាត់អេបែលយកភោគផលដំបូងគេបង្អស់ពីក្នុងវងសត្វរបស់គាត់ព្រមទាំងខ្លាញ់របស់វាមកថ្វាយដែរព្រះអម្ចាស់គាត់ប្រហារតីនឹងអេបែលព្រមទាំងដង្វាយរបស់គាត់តែព្រះអង្គមិនគាត់ប្រហារតីនឹងលោកកាអិនព្រមទាំងដង្វាយរបស់គាត់កាអិនគាត់ថាមកថ្វាយដល់ព្រះដែរយកមួយណាថ្វាយក៏បានដែរជាជំរឹះរបស់ខ្ញុំព្រះអង្គប្រាប់ថាផលដំបងមិនមួយណាក៏បានទេផលដំបងព្រះអង្គគប់បហារតីនិងផលដំបងព្រះអង្គអត់គប់បហារតីសំណល់ក្នុងម៉ាថាយជំពូកទី6ខទី33ចូលស្វែងរកព្រះអង្គចូលស្វែងរកព្រះរាជរបស់ព្រះអង្គម្ចាស់សំចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់និងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិនទើបព្រះអង្គប្រទានរបស់ទាំងនោះមកអ្នករាល់គ្នាថែមទៀតជាមុនសិនមានន័យថាម៉េចដំបងសិនមុនគេសិនព្រះអង្គគាត់ប្រហារតីធ្វើជាលេខ1នៅក្នុងជីវិតរបស់យើងគ្រប់កិច្ចការទាំងឡាយដែលកើតឡើងនៅក្នុងជីវិតរបស់យើងរាល់គ្រប់ទាំងការសម្រេចចិត្តរាល់គ្រប់ទាំងកិច្ចការដែលយើងធ្វើព្រះអង្គគាត់ប្រហារតីធ្វើជាលេខ1នៅក្នុងជីវិតរបស់យើងកិច្ចការទាំងឡាយដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើខ្ញុំបានសួរអស់លោកបងប្អូនមួយចំនួនថាអស់លោកបងប្អូនមួយចំនួនធ្វើកិច្ចការរវល់ច្រើនមកមាញឹកច្រើនមានកិច្ចការច្រើនដែលព្រះអង្គគាត់ប្រហែលតែយើងធ្វើព្រះអង្គប្រទានសមត្ថភាពព្រះអង្គផ្ដល់ឱកាសឲ្យយើងធ្វើព្រះអង្គចង់ចូលរួមជួយយើងជាមុនដំបូងសិនអេមែនប៉ុន្តែពេលខ្លះយើងអត់ដឹងថាយើងដាក់ព្រះអង្គដំបូងដែរឬក៏អត់រហូតដល់យើងឆ្លងកាត់តេសសិនហើយនៅមានតេសមួយចំនួននឹងមានការលបងលងមួយចំនួនចូលក្នុងជីវិតរបស់យើងនោះអស់លោកបងប្អូននឹងទទួលស្គាល់ថាយើងដាក់ព្រះអង្គជាលេខ1សិនដែរឬក៏អត់នៅក្នុងជីវិតរបស់យើងខ្ញុំមានឧទាហរណ៍មួយដែលអាចជួយអស់លោកបងប្អូនទាំងអស់គ្នាយល់ពេលខ្ញុំអានអត្ថបទកាពីដំបូងនេះខ្ញុំអត់យល់ខ្ញុំអានអត់យល់រហូតដល់ខ្ញុំយល់ពីគោលការណ៍ដាក់ព្រះអង្គជាលេខ1បានអាចអានខកាពីនេះយល់បើយើងអត់យល់ពីគោលការណ៍ដាក់ព្រះអង្គជាលេខ1ទេយើងអានខកាពីនេះស្ដាប់ទៅព្រះអង្គកាចហ្មងអរលោកបងប្អូនប្រមាណអ្នកដែលអានព្រះគម្ពីរហើយអានទៅវល់ច្រឡំថាព្រះអង្គស្ដាប់ទៅដូចកាចហ្មងអត្ថបទគម្ពីរមួយនេះយើងអានតែមិនស្រួលយើងមានអារម្មណ៍ថាព្រះអង្គដូចអត់ fair unfair ព្រះអង្គដូចអយុត្តិធម៌ហ្មងខ្ញុំនឹងអានជូនអស់លោកបងប្អូនអស់គ្នាអស់លោកបងប្អូនអស់គ្នានឹងយល់ថាអយុត្តិធម៌អូខេខ្ញុំនឹងប្រាប់អស់លោកបងប្អូនជាមុនរឿងនេះត្រូវបានកត់ត្រាទុកក្នុងសភុម៉ាថាយជំពូកទី19ម៉ាកុសជំពូកទី10ហើយលូកាជំពូកទី18ហើយបើយើងអានសភៅ3នេះយើងអាចមើលឃើញរូបភាពផ្សេងៗពីគ្នាអូខេនៅក្នុងអត្ថបទកាពីនេះប្រាប់ថាអ្នកមានម្នាក់ចង់បានជីវិតអស់កលជានិច្ចបើយើងអានសាច់រឿងកន្លែងមួយចំនួនគាត់ថាបុរសអ្នកមានម្នាក់ច
ចង់បានជីវិតអកលចនិចអានខកពីផ្សេងទៀតថាបុរសវ័យក្មេងអ្នកមានម្នាក់ដូច្នេះអ្នកមាននេះគាត់មិនត្រឹមមានធម្មតាទេណាគាត់វ័យក្មេងទៀតណាជាសទ្ធិវ័យក្មេងអាននៅក្នុងសភុមម៉ាកោប្រាប់ថាមាននាម៉ឺនវ័យក្មេងម្នាក់អាបុរសម្នាក់នេះមិនមែនមនុស្សធម្មតាទេបុរសម្នាក់នេះមិនមែនមនុស្សធម្មតាទេបុរសម្នាក់នេះគឺជាមន្ត្រីរាជការវ័យក្មេងហើយមានហើយមានគាត់ចង់បានជីវិតអស់កលជានិច្ចគាត់ចង់បានទទួលការសង្គ្រោះពេលនោះមានបុរសម្នាក់ចូលមកគាល់ព្រះអង្គហើយទូលថាលោកគ្រូតើខ្ញុំត្រូវប្រព្រឹត្តអំពើល្អអ្វីខ្លះដើម្បីឲ្យមានជីវិតអស់កលជានិច្ចព្រះអង្គមានព្រះបន្ទូលទៅគាត់ថាហេតុដូចម្តេចបានជាអ្នកសួរខ្ញុំអំពីអ្វីដែលល្អដូច្នេះមានតែព្រះអង្គម្ចាស់មួយអង្គប៉ុណ្ណោះដែលល្អសប្បុរសបើចង់ចូលទៅក្នុងជីវិតត្រូវប្រណិប័តតាមបញ្ជាទៅព្រះអង្គកំពុងតែប្រាប់គាត់លបងលោគាត់ថាប្រសិនបើអ្នកចង់បានជីវិតអស់កលជានិច្ចប្រណិប័តតាមបទបញ្ជារបស់ព្រះអង្គទៅព្រះអង្គកំពុងបង្ហាញអីមួយយ៉ាងដែលសំខាន់ចូលក្នុងជីវិតរបស់គាត់គាត់ទូលព្រះអង្គថាបទបញ្ជាអ្វីខ្លះគ្រប់ជនជាតិអ៊ីស្រាអែលទាំងអស់តែងតែស្គាល់បទបញ្ជាទាំង10របស់ព្រះអង្គគាត់សួរព្រះអង្គថាបទបញ្ជាអីខ្លះដែលខ្ញុំត្រូវធ្វើតាមប្រាប់ខ្ញុំមកមានប្រមាណព្រះអង្គមានព្រះបន្ទូលថាគុំសម្លាប់មនុស្សគុំប្រព្រឹត្តអំពើផិតក្បត់ព្រះអង្គអានឲ្យស្ដាប់សូត្រឲ្យគាត់ស្ដាប់គុំលួចទ្រព្យសម្បត្តិគេគុំនិយាយកុហកធ្វើឲ្យអ្នកដតីមានទោសចូលគោរពមាតាបិតាចូលស្រឡាញ់បងប្អូនឯទៀតឯទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងយុវៈបុរសនោះទូលព្រះអង្គថាខ្ញុំបានប្រព្រឹត្តតាមបញ្ជាទាំងអស់នេះហើយនៅខ្វះអីទៀតគាត់ខ្ញុំធ្វើតាមទាំងអស់មួយណាសំខាន់ជាងគេប្រាប់ខ្ញុំមកខ្ញុំធ្វើលោកគ្រូសូត្រមកទាំងអស់មិញខ្ញុំធ្វើអស់ហើយខ្ញុំត្រូវធ្វើអីទៀតព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាបើអ្នកចង់បានល្អឥតខ្ចោះចូលយកទ្រព្យសម្បត្តិរបស់អ្នកទាំងប៉ុន្មានទៅលក់ហើយចែកឲ្យជនក្រីក្រទៅធ្វើដូច្នេះទើបអ្នកបានសម្បត្តិសួររួចសឹមអញ្ជើញមកតាមខ្ញុំកាលយុវជននោះឮដូច្នេះគាត់ត្រឡប់ទៅវិញទាំងព្រួយចិត្តត្បិតគាត់មានទ្រព្យសម្បត្តិស្ដុកស្ដំណាស់នៅក្នុងសភុម៉ាកុសបានចែងថានៅពេលដែលគាត់ឆ្លើយបរិសម្នាក់នេះឆ្លើយថាខ្ញុំធ្វើតាមអស់ហើយមានអីទៀតដែលខ្ញុំត្រូវធ្វើតាមខ្ញុំអាចជ្រើសរើសធ្វើតាមមួយណាខ្លះក្រឹតវិន័យបើមិនខ្ញុំចង់បានទៅនគរឋានសួគ៌ក្រឹតវិន័យណាសំខាន់ជាងគេបើខ្ញុំធ្វើទាំងអស់ហើយឥឡូវខ្ញុំធ្វើមិនខ្មិចក្នុងសភុម៉ាកុសបានប្រាប់ថាព្រះអង្គបានទតទៅកាន់គាត់ពោពេញទៅដោយប្រហារតីស្រឡាញ់ព្រះអង្គទតទៅកាន់គាត់ពោពេញទៅដោយប្រហារតីស្រឡាញ់នៅក្នុងអត្ថបទគម្ពីរនេះគាត់បានប្រាប់ថាព្រះយេស៊ូវឆ្លើយថាក្នុងសភុម៉ាកុសប្រាប់ថាព្រះអង្គទតទៅកាន់គាត់ហើយឆ្លើយទាំងសេចក្តីស្រឡាញ់ឆ្លើយដោយប្រហារតីសទុនទៅកាន់គាត់ថាប្រសិនបើអ្នកចង់មកតាមខ្ញុំយកទ្រព្យសម្បត្តិរបស់អ្នកលក់ឲ្យអស់ចែកជនដល់ជនក្រីក្រហើយមកតាមខ្ញុំចុះនោះបានជីវិតអស់កលជានិច្ចហើយបុរសនោះត្រឡប់ទៅវិញទាំងព្រួយចិត្តយើងថាលោកគ្រូមើលទៅដូចអយុត្តិធម៌មែនទែនព្រះអង្គសុំឲ្យគាត់ធ្វើអីមួយដែលធំមែនទែនសុំបីតែខ្ញុំក៏ពិបាកធ្វើដែរអស់លោកបងប្អូនប្រមាណអ្នកពិបាកធ្វើបើសិនជាព្រះអង្គសុំអញ្ចឹងទទួលស្គាល់អូខេបើយើងទទួលស្គាល់យើងក៏ស្ថិតនៅក្នុងស្ថានភាពមួយដែលពិបាកដែរប៉ុន្តែអរលោកបងប្អូនអស់គ្នាអត់ព្រះអង្គអត់ដែរសួរសំណួរនេះទៅកាន់ឆ្លើយសំណួរនេះ
ទៅកាន់គ្រប់មនុស្សទាំងអស់ដែលព្រះអង្គជួបឯងអស់លោកបងប្អូនអស់គ្នាដែលចាប់អារម្មណ៍ឯងដែលចាប់អារម្មណ៍ឯងព្រះអង្គអាចដែលគ្រប់គ្នាដែលគ្រប់គ្នាដែលជួបព្រះអង្គព្រះអង្គថាលក់ទ្រព្យសម្បត្តិទាំងអស់លក់ទ្រព្យសម្បត្តិអស់ជួយជនក្រីក្រអត់ឯងបុរសនេះជាមនុស្សម្នាក់ដែលព្រះអង្គប្រាប់គាត់ថាបើចង់គោរពថ្វាយគុំព្រះមែនណាលក់ទ្រព្យសម្បត្តិរបស់អ្នកទៅហើយជួយដល់ជនក្រីក្រស្អីគេដែលព្រះអង្គចង់បរិຫານទៅកាន់បុរសម្នាក់នេះព្រះអង្គចង់បរិຫານទៅកាន់បុរសម្នាក់នេះថាអ្នកណាជាអត្តភាពក្នុងជីវិតរបស់អ្នកទ្រព្យសម្បត្តិអ្នកជាអត្តភាពឬក៏ព្រះជាម្ចាស់ជាអត្តភាពនៅក្នុងជីវិតរបស់អ្នកពីព្រោះគាត់និយាយថាគាត់បានធ្វើតាមក្រឹតវិន័យអស់លីងហើយប៉ុន្តែក្រឹតវិន័យទី1គេស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តរបស់អ្នកអ្នកហ៊ានលះបង់អ្នកហ៊ានធ្វើអ្វីដែលព្រះអង្គសុំដែរឬក៏អត់ដើម្បីដាក់ព្រះអង្គជាលេខ1យើងនឹងមិនដែលដឹងថាយើងដាក់ព្រះអង្គជាលេខ1នៅក្នុងជីវិតរបស់យើងរហូតដល់មានសំណួរមួយចំនួនឬកិច្ចការមួយចំនួនដែលព្រះអង្គសុំឲ្យយើងធ្វើមានមនុស្សមួយចំនួនដែលព្រះអង្គនឹងសុំគាត់ឲ្យថ្វាយទាំងអស់ដូចបុរសម្នាក់នេះដែរលោកគ្រូកងវិលម្នាក់ដែលខ្ញុំយកមេរៀនរបស់គាត់យកមកអធិប្បាយនេះដែលយើងរៀនសូត្រពីគោលការណ៍ដែលគាត់បានបង្រៀនសេចក្តីដែលគាត់បានបង្រៀននេះមានពេលមួយព្រះអង្គបានសុំគាត់ឲ្យថ្វាយផ្ទះរបស់គាត់ទាំងមូលទៅកាន់ព្រះអង្គហើយគាត់ជ្រើសរើសធ្វើតាមហើយព្រះអង្គផ្ដល់ពរគាត់យ៉ាងច្រើនហូរហៀរលើសពីអ្វីដែលគាត់នឹកស្មានដល់ទៀតសពថ្ងៃក្រុមជំនុំលោកគ្រូមិនមែនតែជាក្រុមជំនុំមួយដែលផ្ដល់ពរដល់សហគមន៍របស់គាត់ជាក្រុមជំនុំមួយដែលផ្ដល់ពរដល់មនុស្សជំនាញពិភពលោកមានពន្ធកិច្ចជាច្រើនដែលព្រះអង្គធ្វើតាមរយៈការដែលគាត់គោរពកោតខ្លាចព្រះអង្គហើយធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនឹងមានអស់លោកបងប្អូនមួយចំនួននឹងមានមនុស្សមួយចំនួនព្រះអង្គប្រហែលជាអត់សុំឲ្យយើងថ្វាយទាំងអស់ប៉ុន្តែព្រះអង្គសុំឲ្យយើងពេលមកវិហារដប់ម្នាក់នឹងដែលព្រះអង្គដាក់នៅក្នុងចិត្តថាឲ្យអធិដ្ឋានឲ្យគាត់ជឿព្រះអង្គយូរហើយហើយឥឡូវព្រះអង្គសុំឲ្យយើងថាទៅជួបគាត់ម្ដងទៀតឲ្យដប់គាត់មកអេព្រះអង្គទូបង្គំមានឡានថ្មីម្នាក់នឹងគាត់មើលទៅដូចមិនសូវជាសមមួយឡានទូបង្គំហ៎ឬមួយគ្រប់ពេលដែលឲ្យគាត់ជិះឡានមួយទូបង្គំបែកជើងគាត់ប្រឡាក់អត់ជន់លើអាកំរាលទេជន់លើតែព្រំរហូតប្រឡាក់ឡានទូបង្គំហ៎ឡានថ្មីក្លិនឡានថ្មីហ៎គាត់ចូលមកបាត់អាក្លិនឡានថ្មីនឹងអស់ឡានទូបង្គំអត់តន់ដកស្បោងផងព្រះអង្គហើយឲ្យដប់គាត់ទូបង្គំមានពាក់អាវភ្លៀងមិនទៅដប់គាត់កើតប្រហែលមានមនុស្សមួយចំនួនព្រះអង្គក៏សុំប៉ុណ្ណឹងតើយើងនឹងដាក់ព្រះអង្គជាលេខ1ឲ្យទៅដប់គាត់មកវិហារដែរឬក៏អត់ប្រហែលជាមានមនុស្សមួយចំនួនព្រះអង្គសុំឲ្យយើងទុកចិត្តព្រះអង្គសម្រាប់អនាគតរបស់យើងមនុស្សមួយចំនួនខ្ញុំទុកចិត្តព្រះអង្គនាំខ្ញុំចេញពីស្រុកអេស៊ីបនាំខ្ញុំចេញពីកន្លែងទេសភាពនាំខ្ញុំចេញពីអំពើបាបនាំខ្ញុំធ្វើកិច្ចការទាំងអស់នេះហើយអូខេព្រះអង្គអនាគតទុកឲ្យទូបង្គំអ្នកចាត់ចែងខ្លួនឯងព្រោះទូបង្គំដឹងយ៉ាងច្បាស់ថាទូបង្គំស្លាប់ទៅឋានសួគ៌ហើយប៉ុន្តែអនាគតទុកឲ្យទូបង្គំព្រះអង្គថាទុកព្រះអង្គជាលេខ1គុំតនអាចចូលដែនដីសន្យាមុននេះព្រះអង្គប្រាប់សិនមិនត្រូវមានព្រះណាផ្សេងទៀតក្រៅពីយើងឡើយយើងជាលេខ1អីមែនប្រហែលជាមានអស់លោកបងប្អូនមួយចំនួនព្រះអង្គអត់សុំឲ្យយើងលក់ទ្រព្យសម្បត្តិរបស់យើងទាំងអស់ទៅជួយជនក្រីក្រព្រះអង្គសុំឲ្យយើងចាក់ចេញពីមនុស្សមួយចំនួនដែលតែងតែទាញយើងឲ្យចេញឆ្ងាយពីបហាតីព្រះអង្គមនុស្សមួយចំនួនដែលតែងតែបបួលយើងប្រព្រឹត្តអំពើបាបមនុស្សមួយចំនួនដែលទាញយើងឲ្យចេញពីកិច្ចការដែលគាត់ប្រហារតីព្រះអង្គហើយយើងដឹងយ៉ាងច្បាស់ប៉ុន្តែពេលព្រះអង្គសុំយើងតើយើងនឹងធ្វើដែរឬក៏អត់យើងជាលេខ1ឬគេជាលេខ1ប្រហែលមនុស្សមួយចំនួនងាយស្រួលទុកចិត្តព្រះអង្គក្នុងពេលបច្ចុប្បន្នថាព្រះអង្គនឹងដឹកនាំខ្ញុំព្រះអង្គនឹងជួយខ្ញុំទៅថ្ងៃអនាគតក៏ខ្ញុំទុកចិត្តព្រះអង្គដែរប៉ុន្តែកិច្ចការមួយដែលខ្ញុំពិបាកប្រឡែងគឺអតីតកាលរបស់ខ្ញុំ
ពីព្រោះខ្ញុំឈឺចាប់ម្នាក់នឹងធ្វើខ្ញុំឈឺចាប់ខ្ញុំពិបាកលើកលែងទោសអតីតកាលខ្ញុំជូចត់ចុះបើព្រះអង្គសុំយើងថាសុំប្រឡែងអាហ្នឹងព្រះអង្គសុំឲ្យអត់ទោសយើងថាខ្ញុំពិបាកអត់ទោសតើយើងជាលេខ1តើព្រះអង្គជាលេខ1នៅក្នុងជីវិតរបស់យើងនៅក្នុងនឹងផ្នែកនឹងដែរឬក៏អត់អស់លោកបងប្អូនមួយចំនួនប្រហែលជាក្រុមគ្រួសារដែលព្រះអង្គនឹងសុំយើងព្រះអង្គនឹងសុំយើងធ្វើកិច្ចការមួយចំនួនលះបង់កិច្ចការមួយចំនួនដើម្បីយើងដាក់អត្តភាពមកកាន់ក្រុមគ្រួសាររបស់យើងព្រះអស់លោកបងប្អូនមួយចំនួនព្រះអង្គនឹងសុំយើងឲ្យឈប់ប្រព្រឹត្តអំពើបាបមួយចំនួនដែលអាចធ្វើឲ្យក្រុមគ្រួសាររបស់យើងអាចបាក់បែកដែលអាចបំផ្លាញអនាគតគ្រួសាររបស់យើងទាំងមូលព្រះអង្គនឹងសុំយើងតើយើងនឹងអនុញ្ញាតឲ្យព្រះអង្គជាលេខ1នៅពេលដែលព្រះអង្គសុំយើងដែរឬក៏អត់ពីព្រោះព្រះបន្ទូលព្រះអង្គនឹងបង្ហាញយើងអេមែននៅក្នុងសប្តាហ៍នេះយើងនឹងសិក្សាជាមួយគ្នាអំពីព្រះបន្ទូលរបស់ព្រះអង្គកាន់តែច្បាស់ថែមទៀតនៅថ្ងៃពុធយើងនឹងសិក្សាពីគោលលទ្ធិផ្សេងៗដែលព្រះអង្គជាព្រះយើងនឹងសិក្សាអំពីស្អីខ្លះដែលព្រះគម្ពីរបរៀនយើងអំពីវិញ្ញាណយើងនឹងសិក្សាព្រះអំពីជាមួយគ្នាអំពីស្អីគេខ្លះអំពីការបង្កើតដែលព្រះអង្គបានបង្កើតមកទាំងអស់នេះសុទ្ធសឹងតែជាគោលការណ៍ទាំងអស់នេះសុទ្ធសឹងតែជាមេរៀនដែលព្រះអង្គគាត់ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គបានយល់ដើម្បីឲ្យគេអាចទទួលប្រពរពីព្រះអង្គអេមែនអស់លោកបងប្អូនមួយចំនួនប៉ះជាព្រះអង្គអត់សុំឲ្យលក់ទ្រព្យសម្បត្តិទាំងអស់ជួយទៅជន់ក្រៃកោព្រះអង្គសុំយើងឲ្យបន្តស្មោះត្រង់ក្នុងការថ្វាយថ្វាយ1/10តើនៅពេលដែលយើងបានផលតើយើងហ៊ានថ្វាយ1/10ទៅដល់ព្រះអង្គដែរឬក៏អត់បើយើងបានតែ100ដុល្លារយើងហ៊ានថ្វាយ10ដុល្លារទៅដល់ព្រះអង្គដែរឬក៏អត់ចុះបើព្រះអង្គប្រទានពរយើង1000ដុល្លារយើងហ៊ានថ្វាយ100ទៅកាន់ព្រះអង្គដែរឬក៏អត់ចុះបើព្រះអង្គប្រទានឲ្យយើង100000ហ៊ានថ្វាយ10000ទៅកាន់ព្រះអង្គដែរក៏អត់អេព្រះអង្គអាហ្នឹងធំជាងមុនហើយអេដល់ដំណាក់កាលហ្នឹងអេព្រះអង្គផ្ទះមកលវែង50000ហើយនេះ10000ចុះបើព្រះអង្គឲ្យយើងមកលៀនយើងហ៊ានថ្វាយ100000ដែរឬក៏អត់អាហ្នឹងយើងគិតថាអេព្រះអង្គអាហ្នឹងកាលខ្លាំងជាងមុនអេបើយក100000សំទុកសម្រាប់ខ្ញុំចាស់ទៅអាហ្នឹងល្អជាងបើយក100000ដាក់ចូលទៅក្នុងអវ័យដែលគេហៅថាទ្រព្យអសកម្មដែលអាចរលុយប្រវល់ហើយចិញ្ចឹមខ្ញុំមួយជីវិតអាហ្នឹងល្អជាងពីព្រោះគូក្បាលគេ business ព្រះប្រទានឲ្យគេគិតអញ្ចឹងហ្មងយល់ទេគេយកទ្រព្យបង្កើតទ្រព្យប៉ុន្តែព្រះអង្គប្រាប់ថាណូ10ដំបងជារបស់យើងអេមែនតើយើងនឹងធ្វើដែរឬក៏អត់ទៅកាន់មនុស្សផ្សេងផ្សេងពីគ្នាព្រះអង្គនឹងសុំយើងផ្សេងផ្សេងពីគ្នាមានអស់លោកបងប្អូនមួយចំនួនព្រះអង្គប្រាប់ថាសុំលក់ទាំងអស់គាត់លក់ប្រៅប៉ុន្តែកិច្ចការផ្សេងទៀតគាត់អត់ធ្វើព្រះអង្គនឹងមិនសុំឲ្យគាត់ធ្វើអាហ្នឹងឯងព្រះអង្គនឹងទៅសុំអាកិច្ចការដែលគាត់មិនចង់ធ្វើអេមែននឹងមានកិច្ចការមួយចំនួនព្រះអង្គជ្រាបពីចិត្តសប្បុរសរបស់អស់លោកបងប្អូនព្រះអង្គនឹងមិនសុំទេអស់លោកបងប្អូនមួយចំនួនក្នុងតុបនេះបើព្រះអង្គប្រាប់ថាលក់ទ្រព្យសម្បត្តិទាំងអស់ដាក់ជួយទៅដល់អ្នកដទៃដាក់មកកិច្ចការផ្សេងផ្សេងអស់លោកបងប្អូនធ្វើប្រៅប៉ុន្តែបើមានកិច្ចការមួយចំនួនព្រះអង្គសុំអស់លោកបងប្អូនធ្វើព្រះអង្គនឹងចុចអាកន្លែងដែលមិនធ្វើនឹងព្រះអង្គមានព្រះបន្ទូលទៅកាន់បុរសម្នាក់នេះដោយចិត្តស្រឡាញ់ព្រះអង្គមិនមែនមានព្រះបន្ទូលទៅកាន់គាត់ថាអូគ្រាន់បើអើបើគ្រាន់បើលក់អស់មើលតើព្រះអង្គចង់ផ្កើនមែនទេនៅព្រះអង្គពីចាញ់ថាព្រះអង្គបានទតទៅកាន់គាត់ដោយក្តីស្រឡាញ់ព្រះអង្គចង់អញ្ជើញគាត់អនុញ្ញាតគាត់ចូលក្នុងសិស្សរបស់ព្រះអង្គអស់លោកបងប្អូនគិតមើលប្រមាណអ្នកនៅពេលដែលព្រះអង្គជ្រើសរើសសិស្សរបស់ព្រះអង្គនៅព្រះអង្គពីបានចាញ់ថាព្រះអង្គចេញទៅហើយព្រះអង្គហៅពួកគេឲ្យមកមានបុរសម្នាក់នេះដែលគាត់រត់មករកព្រះអង្គហើយព្រះអង្គអនុញ្ញាតឲ្យគាត់ចូលអភ័យឯកសិទ្ធិប៉ុណ្ណាដែលបុរសម្នាក់វ័យក្មេងនេះក
ាត់អាចមានឱកាសឃើញព្រះអង្គធ្វើការអស្ចារ្យអាចមានឱកាសរួមរស់ជាមួយព្រះអង្គអាចមានឱកាសខ្លាយទៅជាឈ្មោះមួយក្នុងចំណោមសិស្សរបស់ព្រះអង្គដែលធ្វើការអស្ចារ្យអាចមានឱកាសខ្លាយទៅជាមនុស្សម្នាក់ដែលព្រះនឹងប្រើប្រាស់គាត់ឲ្យប៉ះពាល់ដល់ជីវិតអ្នកដទៃផ្សេងផ្សេងទៀតដូចលោកម៉ាថាយលោកយ៉ូហានលោកប៉ូលអ្នកផ្សេងផ្សេងទៀតដែលជាសិស្សជំនាន់ព្រះអង្គហើយក្រោយជំនាន់ព្រះអង្គគាត់អាចមានឱកាសមួយនៅក្នុងចំណោមសិស្សជំនាន់របស់ព្រះអង្គផ្ទាល់មួយនៅក្នុងចំណោម12រូបផ្ទាល់អស់លោកបងប្អូនដឹងទេនៅពេលដែលព្រះអង្គសុំយើងធ្វើជាលេខមួយនៅក្នុងជីវិតរបស់យើងដើម្បីព្រះអង្គអាចផ្ដល់ពរយើងដើម្បីព្រះអង្គអាចឲ្យយើងបានពេញលក្ខណៈដើម្បីយើងខ្លាយជាប្រពោរបស់ព្រះអង្គឲ្យយើងអាចខ្លាយទៅជាមណ្ឌលដែលព្រះអង្គផ្ដល់ពរដើម្បីឲ្យប្រពោររបស់ព្រះអង្គហូរទៅកាន់អ្នកដទៃផ្សេងផ្សេងទៀតបាទជាងមានអស់លោកបងប្អូនមួយចំនួនព្រះអង្គនឹងសុំនៅក្នុងម៉ាថាយជំពូកទី16ខទី24ដល់ខទី25បន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់ពួកសិស្សថាអ្នកណាចង់មកតាមក្រោយខ្ញុំត្រូវលះបង់ខ្លួនឯងចោលត្រូវលីឈើឆ្កាងរបស់ខ្លួនហើយមកតាមខ្ញុំចុះត្បិតអ្នកណាចង់បានរួចជីវិតអ្នកនោះនឹងបាត់បង់ជីវិតប៉ុន្តែអ្នកណាដែលបាត់បង់ជីវិតព្រោះតែខ្ញុំអ្នកនោះនឹងបានជីវិតវិញអស់លោកបងប្អូនអរគ្នាព្រះអង្គមិនដែលសុំបរិះអ្នកមានម្នាក់នេះឲ្យគាត់លះបង់អ្វីមួយហើយគាត់ខ្លាចទៅជាការខាត់បង់ទាំងស្រុងព្រះអង្គអត់ដែលសុំឲ្យយើងធ្វើអីមួយលះបង់ថ្វាយទៅដល់ព្រះអង្គហើយបន្ទាប់មកយើងជាអ្នកដែលចាញ់យើងលះបង់ទៅព្រះអង្គយើងអស់លីងហើយព្រះអង្គជាអ្នកដែលឈ្នះហើយព្រះអង្គថាឡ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 ាយើងឈ្នះហើយយើងឈ្នះហើយឡាឡាឡាអត់ដែរអត់ដែរព្រះអង្គអត់ដែលលេងល្បែងស៊ីសងមួយយើងព្រះអង្គលេងល្បែងប្រពោមួយយើងអេមែនពីព្រោះនៅព្រះអង្គពីបានចែងថាអ្នកណាដែលចង់រួចជីវិតហើយព្យាយាមសំជីវិតតាមរបៀបរបស់គេអ្នកនឹងបាត់ជីវិតហើយប៉ុន្តែបើអ្នកណាដែលធ្វើតាមខ្ញុំលះបង់ជីវិតរបស់ពួកគេធ្វើតាមខ្ញុំគេបានអានឹងត្រឡប់មកវិញច្រើនជាងមុនទៀតព្រោះមានព្រះបន្ទូលថាបើយកកិច្ចការដែលខ្ញុំគ្រោងទុកសម្រាប់ជីវិតរបស់ពួកគេហើយឲ្យពួកគេយកព្រះរាជរបស់ខ្ញុំយកកិច្ចការដែលខ្ញុំឲ្យតម្លៃយកកិច្ចការដែលខ្ញុំត្រាស់ហៅឲ្យគេធ្វើហើយបើគេធ្វើអានឹងតាមអ្វីដែលខ្ញុំបានគម្រោងដាក់ឲ្យគេធ្វើខ្ញុំនឹងផ្ដល់ពររបស់របរទាំងអស់ដែលគេដេញតាមនឹងមកគេថែមទៀតអស់លោកបងប្អូនឃើញរូបមន្តរបស់ព្រះអង្គទេរូបមន្តរបស់ព្រះអង្គដាក់ព្រះអង្គជាលេខ1នៅក្នុងគ្រប់កិច្ចការទាំងឡាយមិនថាពេលវេលាមិនថាទ្រព្យសម្បត្តិមិនថាធនធានប្រសិនបើយើងដាក់ព្រះអង្គជាលេខ1ព្រះអង្គនឹងផ្ដល់ពរថែមទៀតអេមែនអស់លោកបងប្អូនគុំច្រឡំថាលោកគ្រូខ្ញុំចង់បានឡានតូចខ្ញុំជិះបើព្រះអង្គផ្ដល់ពរខ្ញុំឡានខ្ញុំមានកៅអីតែដាក់បានគ្នា5នាក់ឯងបើមិនខ្ញុំតដប់គេព្រះអង្គប្រកាសជិះឲ្យឡានក្រុងមកខ្ញុំហើយខ្ញុំអត់ចង់បើកឡានក្រុងទេលោកគ្រូគុំបារម្ភព្រះអង្គមានរបៀបផ្ដល់ពរអូខេព្រះអង្គមានរបៀបដើម្បីជួយប្រជារាស្ត្ររបស់ព្រះអង្គដើម្បីឲ្យឃើញថាព្រះអង្គជាព្រះដ៏សប្បុរសហើយព្រះអង្គជាព្រះដែលគាត់ប្រហារតីដើម្បីជួយកូនរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអង្គបានធ្វើជាគំរូយកព្រះជាម្ចាស់ធ្វើជាលេខ1ខ្ញុំអានជូនអស់លោកបងប្អូនស្ដាប់ព្រះយេស៊ូវគ្រីស្ទព្រះអង្គជាព្រះលើអស់ទាំងព្រះជាស្ដេចលើអស់ទាំងស្ដេចគ្មាននាមណាខ្ពស់ជាងនាមរបស់ព្រះអង្គប៉ុន្តែសូមស្ដាប់ពាក្យព្រះអង្គយ៉ូហានជំពូក5ខទី30ខ្ញុំមិនអាចធ្វើអ្វីដោយអំណាចរបស់ខ្ញុំផ្ទាល់ឡើយខ្ញុំវិនិច្ឆ័យគ្រប់ការទាំងអស់ស្របតាមសេចក្តីដែលព្រះបិតាមានព្រះបន្ទូលមកខ្ញុំហើយការវិនិច្ឆ័យរបស់ខ្ញុំបានត្រឹមត្រូវព្រោះខ្ញុំមិនប្រាថ្នាធ្វើតាមបំណងចិត្តខ្ញុំឡើយគឺធ្វើតាមព្រះហឫទ័យរបស់ព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកនោះវិញព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះវរបិតាជាលេខ1ក្នុងជីវិតរបស់ខ្ញុំ
ព្រះអង្គជាដំបូងគេបំផុតក្នុងជីវិតរបស់ខ្ញុំសូមបីតារបៀបដែលខ្ញុំមើលទៅលើកិច្ចការមួយហើយខ្ញុំវិនិច្ឆ័យលើកិច្ចការហ្នឹងខ្ញុំសួរបីដាសិនព្រះអង្គចែងថាម៉េចព្រះអង្គប្រាប់ថាម៉េចបានខ្ញុំវិនិច្ឆ័យហើយខ្ញុំវិនិច្ឆ័យអត់ខុសទេពីព្រោះខ្ញុំវិនិច្ឆ័យស្របតាមអ្វីដែលបីដាប្រាប់ខ្ញុំអរលោកបងប្អូនចង់បានជោគជ័យក្នុងជីវិតក្នុងជីវិតអាពាហ៍ពិពាហ៍ក្នុងជំនួញក្នុងមុខរបរដែលយើងធ្វើមើលអ្វីដែលព្រះអង្គវិនិច្ឆ័យហើយវិនិច្ឆ័យតាមព្រះអង្គនឹងគឺជាគោលការណ៍ដែលព្រះអង្គប្រាប់ជនជាតិអ៊ីស្រាអែលឲ្យធ្វើយកព្រះអង្គយកព្រះបន្ទូលព្រះអង្គទៅវិនិច្ឆ័យការសម្រេចចិត្តរបស់អ្នកនៅក្នុងយ៉ូហានចំពុកទី14ខទី28អ្នករាល់គ្នាបានឮខ្ញុំនិយាយរួចមកហើយថាខ្ញុំនឹងចាកចេញទៅរួចខ្ញុំនឹងមករកអ្នករាល់គ្នាវិញប្រសិនបើអ្នករាល់គ្នាស្រឡាញ់ខ្ញុំអ្នករាល់គ្នាមុខតែសប្បាយចិត្តដោយសារខ្ញុំទៅឲ្យព្រះបិតាត្បិតព្រះបិតាមានឋានៈធំជាងខ្ញុំព្រះបិតាខ្ពស់ជាងខ្ញុំព្រះអង្គធំជាងខ្ញុំព្រះអង្គក្រាន់បាលជាងខ្ញុំខ្ញុំធ្វើអីតាមព្រះវរបិតាខ្ញុំវិនិច្ឆ័យតាមព្រះវរបិតាព្រះវរបិតាដំបូងគេបំផុតក្នុងជីវិតរបស់ខ្ញុំព្រះបិតាជាអត្តភាពនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំឲ្យលោកបងប្អូនអស់គ្នាមើលទៀតនៅក្នុងសៀវភៅលូកាចំពុកទី22ខទី41ដល់ខទី42ជាគ្រាដែលលំបាកជាងគេបំផុតនៅក្នុងបច្ចុប្បន្នរបស់ព្រះអង្គហើយពេលខ្លះដោយសារសាច់ឈាមព្រះអង្គក៏ជាមនុស្ស 100% មានកិច្ចការមួយចំនួនដែលសាច់ឈាមយើងអត់ចង់ធ្វើហើយព្រះអង្គកត់ត្រាទុករឿងនេះដើម្បីឲ្យយើងយល់ពីលក្ខណៈនៃសាច់ឈាមរបស់យើងព្រះអង្គអធិដ្ឋាននៅក្រោមដើមអូលីវព្រះអង្គមានព្រះបន្ទូលថាចេះបន្ទាប់មកព្រះអង្គបានយាងឆ្ងាយពីពួកសិស្សចម្ងាយប្រហែលដែលគេចោលមកដុំថ្មមួយទំហឹងដៃអស់លោកបងប្អូនមួយចំនួនឆ្ងល់ថាចុះអានឹងចម្ងាយប្រហែលទៅផ្ទះវិញចូលដុំថ្មមួយមើលកន្លែងណាដែលអត់មានមនុស្សហើយគប់មកទៅហឹងដៃដឹងថាចម្ងាយណាព្រះអង្គនៅហ្នឹងហើយអូខេគុំគប់កន្លែងណាដែលគេមានមនុស្សព្រះអង្គលុតជង្គង់ចុះទូលលង្វរថាអោព្រះបិតាអើយប្រសិនបើព្រះអង្គសពប្រហារតីសូមដកពេងនៃទុកលំបាកនេះចេញឲ្យឆ្ងាយពីទូបង្គំទៅទូបង្គំអត់ចង់ឆ្លងកាត់ការលំបាកនេះបើអាចព្រះអង្គបើអាចដកចេញទៅនឹងមានទុកលំបាកមួយចំនួននៅក្នុងជីវិតរបស់យើងដែលយើងត្រូវឆ្លងកាត់នឹងមានការសម្រេចចិត្តមួយចំនួនដែលយើងត្រូវឆ្លងកាត់នឹងមានការសម្រេចចិត្តមួយចំនួនដែលយើងត្រូវធ្វើការសម្រេចចិត្តឲ្យវាពិបាកយើងយល់ថាវាពិបាកប៉ុន្តែសូមប្រាប់គ្នាទៅវិញមកថាប៉ុន្តែអូខេព្រះយេស៊ូវគ្រីស្ទព្រះអង្គថាប៉ុន្តែព្រះអង្គសុំឲ្យព្រះអង្គប៉ុន្តែអូខេប៉ុន្តែសូមគុំសម្រេចតាមចិត្តទូលបង្គំឡើយគឺឲ្យសម្រេចតាមព្រះហឫទ័យរបស់ព្រះអង្គវិញព្រះយេស៊ូវគ្រីស្ទផ្ទាល់សូម្បីតែការសម្រេចចិត្តដែលពិបាកជាងគេបំផុតក្នុងជីវិតនៅក្នុងពន្ធកិច្ចនៅក្នុងកិច្ចការទាំងឡាយដែលព្រះអង្គធ្វើព្រះអង្គបានចោះចូលការសម្រេចចិត្តនោះដោយដាក់ព្រះវរបិតាដំបូងគេបំផុតដោយផ្ដល់ឋានៈដល់ព្រះអង្គជាព្រះដ៏ខ្ពង់ខ្ពស់បំផុតដោយវិនិច្ឆ័យស្របតាមអ្វីដែលព្រះអង្គគាត់ប្រហារតីជាជាងវិនិច្ឆ័យតាមអ្វីដែលព្រះអង្គមានអារម្មណ៍គុំវិនិច្ឆ័យតាមអ្វីដែលយើងមានអារម្មណ៍វិនិច្ឆ័យតាមព្រះបន្ទូលរបស់ព្រះអង្គអេមែនគោរពកោតខ្លាចព្រះអង្គព្រះអង្គឋានៈដ៏ខ្ពង់ខ្ពស់បំផុតសម្រេចចិត្តតាមព្រះអង្គដោយដាក់ព្រះអង្គជាលេខ1ពីព្រោះយើងទទួលស្គាល់ថាព្រះអង្គស្គាល់អនាគតរបស់យើងហើយយើងអាចទុកចិត្តយើងអាចផ្ញើជីវិតយើងនៅក្នុងព្រះហស្ថរបស់ព្រះអង្គឆ្ពោះទៅកាន់អនាគតបានអេមែន
គុំធ្វើការសម្រេចចិត្តដោយតាមអារម្មណ៍ខ្លួនឯងប៉ុន្តែដាក់ព្រះអង្គជាលេខ1នៅក្នុងសភុនិខមណង្គដដែលចំពុកដដែលមុនពេលដែលព្រះអង្គបានបន្ទាប់ពីព្រះអង្គបានឲ្យច្បាប់ទៅកាន់ជនជាតិអ៊ីស្រាអែលនៅក្នុងច្បាប់នោះព្រះអង្គមានប្រាប់ទូលថាផ្ទុយទៅវិញបើអ្នកណាដែលស្ដាប់តាមបញ្ញត្តិរបស់ព្រះអង្គឬបទបញ្ជារបស់ព្រះអង្គផ្ទុយទៅវិញយើងនឹងសម្ដែងសេចក្តីសប្បុរសរហូតដល់1000ដំណរចំពោះអស់អ្នកដែលស្រឡាញ់និងប្រណិប័តតាមបញ្ជារបស់យើងព្រះអង្គឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកសប្តាហ៍នេះអស់លោកបងប្អូននឹងទៅវិញនឹងមានការសម្រេចចិត្តមួយចំនួនដែលបងប្អូនត្រូវប្រឈមអស់លោកបងប្អូននឹងត្រូវសួរខ្លួនឯងថាតើការសម្រេចចិត្តនេះស្របតាមបំណងព្រះហឫទ័យព្រះអង្គដែរឬក៏អត់តើការសម្រេចចិត្តមួយនេះយើងបានដាក់ព្រះអង្គជាលេខ1ហើយនៅអេមែនសូមបាយទៅកាន់អ្នកចិត្តខាងរបស់យើងថារួមទាំងមកវិហារដែរសប្តាហ៍ក្រោយយើងនឹងមានការសម្រេចចិត្តមួយខ្ញុំរវល់ដូចមានកិច្ចការមួយចំនួនដែលខ្ញុំត្រូវធ្វើហើយខ្ញុំដឹងមកវិហារអត់ទេនេះសប្តាហ៍ហ្នឹងមិនមកចាំមើលតាម live ខ្ញុំមិននិយាយថានេះជាក្រឹតវិន័យទេប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាកុំបោះបង់ការជួបជុំរបស់អ្នករាល់គ្នាចោលឡើយអេមែនពីព្រោះមានកិច្ចការមួយចំនួនខ្ញុំជឿជាក់ថាព្រះអង្គក៏ប្រហារតែហើយនេះក៏ខ្ញុំមិននិយាយទៅកាន់អស់លោកបងប្អូនដែលកំពុងទស្សនា live ថាអស់លោកបងប្អូនព្រឹកធ្វើបាបដែរអស់លោកបងប្អូនដែលទស្សនា live សុទ្ធសឹងតែមានកិច្ចការត្រូវការធ្វើដំណើរផ្សេងផ្សេងខ្ញុំសប្បាយចិត្តហើយយ៉ាងហោចណាស់បានទស្សនា online ប៉ុន្តែប្រសិនបើអស់លោកបងប្អូននៅក្នុងទីក្រុងភ្នំពេញអញ្ជើញចូលរួមជាមួយគ្នានៅក្នុងផ្សារស្ទឹងមានជ័យនេះអេមែនហើយអស់លោកបងប្អូននៅក្នុងផ្សារស្ទឹងមានជ័យស្រាប់តមកក្នុងផ្សារស្ទឹងមានជ័យនឹងមានគ្រាមួយចំនួននឹងមានសេចក្តីលបងមួយចំនួនអស់លោកបងប្អូនមួយចំនួនធ្វើការនៅក្នុងអង្គភាពមួយចំនួនដែលជាអង្គភាពគ្រឹះរបស់សត្វហើយកិច្ចការទាំងអស់នេះខ្ញុំធ្លាប់លើផ្ទាល់តិចថាមិនបាច់ចាំបាច់មកវិហារពីព្រោះនៅកន្លែងធ្វើការរបស់ខ្ញុំមាន devotion នៅកន្លែងធ្វើការខ្ញុំមកអាទិត្យម្ដងមួយម៉ោងយើងអានខកពីហើយយើងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកការនោះល្អអត់ខុសទេបន្តធ្វើទៀតចុះល្អប៉ុន្តែមានកិច្ចការជាច្រើនទៀតដែលព្រះអង្គក៏បតីធ្វើការរួមគ្នាក្នុងជីវិតរបស់យើងអេមែននេះគ្រាន់តែជាការលបងលោតិចតួចនៅក្នុងជីវិតរបស់យើងអស់លោកបងប្អូននឹងជួបការលបងលោផ្សេងផ្សេងពីគ្នាព្រះអង្គនឹងសុំអស់លោកបងប្អូនផ្សេងផ្សេងពីគ្នាដើម្បីបង្ហាញទៅកាន់អស់លោកបងប្អូនថាព្រះអង្គជាលេខ1ដែរឬក៏អត់តើអ្វីខ្ញុំនិយាយព្រះអង្គនឹងមិនសុំយើងគ្រប់គ្រប់គ្នាឲ្យលះបង់ដូចអ្នកមានវ័យក្មេងម្នាក់នេះលះបង់ប៉ុន្តែព្រះអង្គនឹងសុំឲ្យយើងលះបង់នៅកិច្ចការមួយចំនួនដែលយើងអត់ចង់លះបង់ដើម្បីបញ្ជាក់ប្រាប់យើងថាព្រះអង្គជាលេខ1ឬក៏មិនមែនជាលេខ1ក្នុងជីវិតរបស់យើងសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងខ្ញុំចង់អញ្ជើញអ្នកដឹកនាំរបស់យើងមកខាងមុខហើយប្រសិនបើអស់លោកបងប្អូនមួយចំនួនដែលរដូវកាលកន្លងនេះដែលយើងឆ្លងកាត់ហើយយើងមានអារម្មណ៍ថាមានកិច្ចការមួយចំនួនដែលខ្ញុំធ្វើការសម្រេចចិត្តព្រះអង្គអត់បានជាលេខ1នៅក្នុងជីវិតរបស់ខ្ញុំមិនថាការសម្រេចចិត្តពាក់ព័ន្ធជាមួយនឹងអនាគតរបស់យើងពេលបច្ចុប្បន្នរបស់យើងឬក៏ការសម្រេចចិត្តមួយចំនួនពាក់ព័ន្ធជាមួយមិត្តភ័ក្តិរបស់យើងដែលយើងដឹងច្បាស់ថាជាទំនាក់ទំនងមួយដែលចេះតែទាញយើងឲ្យប្រព្រឹត្តអំពើបាបធ្វើអ្វីមួយដែលព្រះអង្គមិនគាប់ប្រហារតីហើយខ្ញុំសូមអស់លោកបងប្អូនកុំតន់អាចេញទៅផ្ទះខ្ញុំសូមអស់លោកបងប្អូននៅមួយកន្លែងសិនផ្ដល់ឱកាសនេះផ្ដល់កិត្តិយសទៅដល់ព្រះអង្គនៅក្នុងការព្រះអង្គចង់ធ្វើការក្នុងជីវិតរបស់អស់លោកបងប្អូនបើអស់លោកបងប្អូនអត់ត្រូវការការអធិដ្ឋានទេគ្រាន់តែដាក់ដៃអធិដ្ឋានសម្រាប់អ្នកដែលឡើងមកខាងលើប៉ះសិនអស់លោកបងប្អូនមានអារម្មណ៍ថាមានកិច្ចការមួយចំនួនដែលខ្ញុំកំពុងតតយុទ្ធដើម្បីដាក់ព្រះអង្គជាលេខ1សូមជើញឡើងមកខាងមុខឬក៏យើងត្រូវការការអធិដ្ឋានផ្សេងទៀតការអធិដ្ឋានអីក៏ដោយសូមជើញឡើងមកខាងមុខ
ពីព្រោះការអធិដ្ឋានការដែលយើងទូលអង្វរទៅកាន់ព្រះអង្គគឺជាការដែលយើងបន្ទាបខ្លួនចុះហើយសុំព្រះអង្គឲ្យជួយពីព្រោះយើងគោរពកោតខ្លាចព្រះអង្គថាព្រះអង្គជាលេខ1អេមែនដូច្នេះកុំខ្មាស់អៀននៅក្នុងការចូលមករកការអធិដ្ឋានបាទអរគុណច្រើនបើមានទៀតសូមអញ្ជើញមកហើយខ្ញុំសូមអរលោកបងប្អូនដែលនៅខាងក្រោយលើកដៃអធិដ្ឋានគាំទ្រគាត់អធិដ្ឋានឲ្យគាត់ដែលគាត់បន្ទាបខ្លួនចុះចូលមករកការអធិដ្ឋានដោយផ្ដល់កិត្តិយសរបស់ព្រះអង្គជាលេខ1បានជាទូបង្គំចូលមកបន្ទាបខ្លួន Hallelujah Hallelujah សូមដាក់ដៃអធិដ្ឋានទាំងអស់គ្នាសម្រាប់ពួកគាត់ម្នាក់នៅទីនេះសូមព្រះអង្គបន្តធ្វើការក្នុងជីវិតរបស់គាត់ហើយខ្ញុំសូមអរលោកបងប្អូនដែលនៅឈរអធិដ្ឋានសម្រាប់ខ្លួនឯងស្អីគេដែលព្រះអង្គគាត់ប្រហារតីបើកសម្ដែងដល់កាន់ជីវិតរបស់យើងដើម្បីឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះអង្គជាលេខ1នឹងមានកិច្ចការមួយចំនួនដែលព្រះអង្គសូមឲ្យយើងលះបង់អធិដ្ឋានឥឡូវនេះសូមកម្លាំងមកពីព្រះអង្គសូមប្រាជ្ញាមកពីព្រះអង្គដើម្បីឲ្យយើងអាចមានកម្លាំងនិងប្រាជ្ញាដើម្បីលះបង់កិច្ចការទាំងនោះដើម្បីថ្វាយទៅដល់ព្រះអង្គបើព្រះអង្គសូមយើងឲ្យធ្វើហើយ Hallelujah Hallelujah សូមទូលអង្វរទៅកាន់ព្រះអង្គឥឡូវនេះព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គនឹងប្រទានឲ្យយើងព្រះអង្គនឹងឆ្លើយតបឲ្យយើងដោយព្រះអាហារតីទូលាយហើយនឹងដោយឥតស្ដីបន្ទោសសោះឡើយស្អីក៏ដោយយើងអាចចូលមកកាន់ព្រះអង្គហើយទូសុំព្រះអង្គស្អីក៏ដោយក៏យើងអាចថ្វាយទៅកាន់ព្រះអង្គទាំងទុកចិត្តព្រះអង្គថាព្រះអង្គនឹងជួយយើងនៅក្នុងកិច្ចការនោះជាពំខាន់ Hallelujah Hallelujah បេដានេះទូបង្គំព្រះម្ចាស់គុណអរព្រះគុណទ្រង់ព្រះម្ចាស់ហើយព្រះអង្គឲ្យសូមជួយយើងព្រះម្ចាស់នៅក្នុងសប្ដាហ៍ខាងមុខនេះព្រះម្ចាស់ឲ្យយើងបានចេះទុកព្រះអង្គជាលេខ1ព្រះម្ចាស់ហើយនៅក្នុងគ្រប់ទាំងកិច្ចការទាំងអស់ព្រះម្ចាស់ហើយនៅក្នុងជីវិតរបស់យើងព្រះម្ចាស់បិតានៃទូបង្គំព្រះម្ចាស់គុណអស់ព្រះគុណទ្រង់សូមប្រទានប្រាជ្ញាសូមប្រទានកម្លាំងដល់យើងដើម្បីយើងប្រណិប័តតាមព្រះបញ្ញត្តិរបស់ព្រះអង្គព្រះម្ចាស់ដែលជាបញ្ញត្តិដែលផ្ដល់ឲ្យយើងនៅព្រះពរដែលមកពីព្រះអង្គព្រះម្ចាស់ហើយ Hallelujah គុណអស់ព្រះគុណទ្រង់គុណអស់ព្រះគុណទ្រង់សម្រាប់សប្ដាហ៍ខាងមុខនេះហើយទូបង្គំសូមថ្វាយសប្ដាហ៍ខាងមុខនេះទៅដល់ព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen Hallelujah ប្រសិនអស់លោកបងប្អូនត្រូវការការអធិដ្ឋានសូមបន្តអញ្ជើញឡើងមកខាងមុខយើងមានបងប្អូនរបស់យើងនៅទីនេះដែលបន្តអធិដ្ឋានសម្រាប់អស់លោកបងប្អូនមួយចំនួនដែលចង់បន្តសិក្សាព្រះបន្ទូលព្រះអង្គឲ្យយល់កាន់តែច្បាស់ថែមទៀតសូមអញ្ជើញត្រឡប់មកវិញនៅថ្ងៃពុទ្ធសប្ដាហ៍នេះយើងនឹងចាប់ផ្ដើមនៅម៉ោង6ល្ងាចតែម្ដងសូមព្រះអង្គប្រទានពរ